ពូជានៅយប់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025បានចាប់ផ្ដើមដកអាវុធធុនធ្ងន់ទំនើបមួយចំនួនរបស់ខ្លួនចេញពីព្រំដែនមានចំនួនជាមួយថៃក្នុងនោះរួមទាំងកំភ្លើងធំស្វ័យប្រវត្តិ SH1 និងកំភ្លើងធំបាញ់រ៉ុកែត40កាណុងថេប 90B ដែលផលិតនៅប្រទេសចិនក្បួនរថពាដៃពណ៌បៃតងបំពាក់កំភ្លើងធំទាំងពីរប្រភេទនិងរថយន្តដឹកអាវុធជំនួយផ្សេងទៀតជាច្រើនគ្រឿងដែលត្រូវបានទាញចេញពីទីតាំងជួរមុខនៅខេត្តឧត្តរមានជ័យនិងព្រះវិហារមើលទៅថ្មីស្រឡាងថ្នាំនៅរលើបរលោងដោយទៅចេញពីរោងចក្រវាជាទស្សនវិជ្ជាថ្មីមួយដ៏កម្រនិងទាញចំណាប់អារម្មណ៍ពីគ្រប់មជ្ឈដ្ឋានក្រោមការត្រួតពិនិត្យរបស់អ្នកសង្កេតការណ៍អាស៊ាន AOT SH1 គឺជាកំភ្លើងធំស្វ័យប្រវត្តិទំហំ155មីលីម៉ែត្រដែលដាក់នៅលើរថយន្តធុនធ្ងន់កង់6 SH1 ត្រូវបានផលិតដោយក្រុមហ៊ុន Norinco របស់ប្រទេសចិនយោងតាមទិន្នន័យពីក្រុមហ៊ុន Norinco ដែលមានផ្សាយជាសាធារណៈ SH1 អាចវាយប្រហារគោលដៅចម្ងាយ40គីឡូម៉ែត្រដោយប្រើគ្រាប់ផ្លោកដែលមានប្រព័ន្ធនាំផ្លូវនិងមានគ្រាប់រ៉ុកែតជាជំនួយវេទិកាសង្គ្រាមដីគោកចុះផ្សាយដោយគេហទំព័រ Yotia Gens នៅឆ្នាំ2024លើកឡើងថាភាពរហ័សរហួននៃប្រព័ន្ធកំភ្លើងធំ SH1 ត្រូវគេប្រដូចទៅនឹងប្រព័ន្ធ Caesar របស់ប្រទេសបារាំងចំណែកថេប 90B វិញគឺជាប្រព័ន្ធបាញ់កាំជ្រួចថ្មីស្រឡាងដែលមានប្រភពដើមពីប្រទេសចិនផងដែរវិទ្យាស្ថានអន្តរជាតិសម្រាប់ការសិក្សាយុទ្ធសាស្ត្របានសរសេរក្នុងរបាយការណ៍ស្ដីពីតុល្យភាពយោធាដែលមានផ្សាយជាសាធារណៈថាថេប 90B ផ្ទុករ៉ុកែតទំហំ122មីលីម៉ែត្រចំនួន40កាណុងដែលអាចបាញ់ផ្លោងកាំជ្រួចបាន40គ្រាប់ក្នុងរយៈពេលតិចជាង1នាទីនិងក្នុងចម្ងាយដល់ទៅ40គីឡូម៉ែត្រថេប 90B គឺជាកំណែទម្រង់ទំនើបដោយផ្អែកទៅលើកំភ្លើងធំ BM21 ក្រាតរបស់សហភាពសូវៀតក្រៅពីប្រព័ន្ធកំភ្លើងធំទាំងពីរកម្ពុជាក៏បានដករថយន្តជំនួយដឹកអាវុធធុនធ្ងន់មួយចំនួនទៀតរួមទាំងប្រភេទ Zanzi លោកស្រីម៉ាលីសុជាតាអ្នកនាំពាក្យក្រសួងការពារជាតិថ្លែងថាការដកអាវុធធុនធ្ងន់ទាំងនេះបង្ហាញពីការបដិញ្ញាចិត្តរបស់កម្ពុជាចំពោះសន្តិភាពស្របទៅតាមកិច្ចព្រមព្រៀងទីក្រុងកូឡាឡាំពូការដកអាវុធដំណាក់កាលទី1នេះនឹងត្រូវបញ្ចប់នៅថ្ងៃទី21ខែវិច្ឆិកាមុនបន្តទៅដំណាក់កាលទី2និងទី3ដែលគ្រោងបញ្ចប់នៅថ្ងៃទី12ខែធ្នូឆ្នាំ2025ខ្ញុំរស់សុធាពី News Today NTTV